មិត្តជាទីមេត្រីផ្ដើមទៅនឹងព័ត៌មានជាតិសំខាន់ដំបូងបានលើកឡើងទៅនឹងការឆ្លើយតបពីសំណាក់ខាងប្រទេសម៉ាឡេស៊ីដោយយោងតាមក្រសួងការបរទេសនៃប្រទេសម៉ាឡេស៊ីឲ្យដឹងនៅថ្ងៃទី31ខែឧសភាឆ្នាំ2023ម្សិលមិញនេះដែលបានបញ្ជាក់ថាឯកឧត្តមអានវ៉ាអ៊ីប្រាហ៊ីមដែលជានាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីគឺឯកឧត្តមមិនបានដឹងការមកដល់របស់តនដិតសំរងស៊ីនោះទេហើយក៏មិនមានកម្មវិធីណាមួយជាមួយនឹងមេដឹកនាំប្រជាកម្ពុជារូបនោះឡើយគណៈតនដិតរូបនោះត្រូវបានចាក់ចេញពីម៉ាឡេស៊ីនៅវេលាព្រឹកថ្ងៃទី31ខែឧសភាឆ្នាំ2023ម្សិលមិញនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានផ្លូវការរបស់ក្រសួងការបរទេសម៉ាឡេស៊ីបានបញ្ជាក់ថានាយករដ្ឋមន្ត្រីម៉ាឡេស៊ីឯកឧត្តមអ៊ីនវ៉ាឯអ៊ីប្រាហ៊ីមមិនបានជ្រាបអំពីការមកដល់របស់តនដិតសំរងស៊ីនោះទេហើយក្រសួងការបរទេសម៉ាឡេស៊ីក៏បានបញ្ជាក់ដែរថាឯកឧត្តមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីមិនមានកម្មវិធីសាធារណៈណាមួយជាមួយនឹងមេដឹកនាំក្រុមប្រឆាំងរូបនោះឡើយក្រសួងការបរទេសម៉ាឡេស៊ីបានអះអាងថាតនដិតសំរងស៊ីត្រូវបានចាក់ចេញពីម៉ាឡេស៊ីនៅវេលាព្រឹកថ្ងៃទី31ខែឧសភាឆ្នាំ2023ម្សិលមិញហើយតាមរយៈ Telegram ផ្លូវការរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាវិញក៏បានបង្ហាញផងដែរថាមានប្រភពបណ្ដាញសារព័ត៌មានអន្តរជាតិជាច្រើនកាលពីថ្ងៃទី31ខែឧសភាឆ្នាំ2023ម្សិលមិញនិងនៅថ្ងៃទី1ខែមិថុនានៃឆ្នាំ2023នេះដូចជាកាសែតភាសាចិនធំធំនៅប្រទេសម៉ាឡេស៊ីជាច្រើននោះបានផ្សាយយ៉ាងប្រងព្រឹត្តពាក់ព័ន្ធនឹងករណីតនដិតសំរងស៊ីត្រូវបានបណ្ដេញចេញពីប្រទេសម៉ាឡេស៊ីផងដែរ។